ជំរាបសួរអស់គ្នាបាទសង្ឃឹមថាដំណើរបងសុខសប្បាយទាំងអស់គ្នាថ្ងៃនេះជាថ្ងៃដ៏ថ្មីហើយតែដល់ថ្ងៃថ្មីតែងតែមានឱកាសល្អល្អថ្មីថ្មីតែម្ដងហើយមកយ៉ាងទៀតកុំភ្លេចនៅញ៉ាំផងcomplete snap and yam pong nên mình bê khla dương ạch bàn chia ở rộng bà dương bàn đó nên ngày ok yam chăng ni ye bấm tích yam chăng ni yam bì cả khai chia mà nữ đã yam đã nói năng nâng cả khai chia mà nữ đã bụng cài khi nông chăng ni ye bấm tích khi nông chỉ vết đâu tại miền cả ខំប្រឹងទៅតែមានការព្យាយាមបណ្ណាយើងគួរតែខំយើងគួរតែព្យាយាមដែលសារមូលហេតុដែលតាមទៅគុំយកមូលហេតុដល់ខោះក្នុងជីវិតអ្នកណាក៏ចង់ឲ្យគេស្រឡាញ់រាប់អានគាត់ក្នុងជីវិតអ្នកណាក៏ចង់ឲ្យអ្នកដទៃទៀតឲ្យតម្លៃដល់គាត់ហើយបែរខ្លះយើងខំស្វែងរកអានឹងនៅក្នុងជីវិតយើងខំស្វែងរកការទទួលស្គាល់ពីអ្នកដទៃទៀតបាទខ្ញុំសួរណិតបែរខ្លះយើងព្យាយាមរកការគ្រប់គ្រងពីអ្នកដទៃទៀតពីព្រោះពេលណាដែលយើងមានការគ្រប់គ្រងពីអ្នកដទៃទៀតពេលណាដែលយើងមានការសរសើរពីអ្នកដទៃទៀតពេលណាដែលយើងមានការទទួលស្គាល់ពីអ្នកដទៃទៀតយើងមានអារម្មណ៍ល្អក្នុងការផ្លូវអារម្មណ៍របស់យើងប៉ុន្តែការស្វែងរកអានឹងពេកក៏ពិបាកដែរវាចាំបាច់ដែលយើងទទួលស្គាល់តាទោះបីជាអ្នកដទៃទៀតទទួលស្គាល់ក្តីទោះបីជាអ្នកដទៃទៀតគ្រប់គ្រងក្តីឬក៏មិនគ្រប់គ្រងក្តីជីវិតរបស់យើងមានតម្លៃអញ្ចឹងសម្រាប់ខ្ញុំក្នុងការដែលខ្ញុំចង់ឲ្យយើងមានប្រតិតាចង់ខ្លាយជាមនុស្សដល់ពូកែចុះយើងប្រតិនឹងចុះខ្ញុំមកចង់ខ្លាយជាមនុស្សដល់ពូកែដែលសារខ្ញុំត្រូវការការរាប់រងការទទួលស្គាល់ការគ្រប់គ្រងការសរសើរពីអ្នកណាទេខ្ញុំស្កប់ស្កល់ខ្ញុំនឹងតែជីវិតខ្ញុំមានតម្លៃទុបបីជាយ៉ាងណាក៏ដោយក៏ប៉ុន្តែមួយយ៉ាងទៀតខ្ញុំក៏នឹងតែជីវិតខ្ញុំមានសក្តានុពលដែលសារខ្ញុំនឹងតែជីវិតរបស់ខ្ញុំមានសក្តានុពលខ្ញុំមកចង់ខ្ជិះខ្ជីសក្តានុពលរបស់ខ្ញុំទេបានខ្ញុំចង់ខ្លាយជាមនុស្សដល់ពូកែវាអញ្ចឹងយើងចូលតែបាញ់ចែកពីនឹងមិនមែនយើងចង់ខ្លាយជាមនុស្សពូកែដើម្បីទទួលការគ្រប់គ្រងការរាប់រងការសរសើរការស្រឡាញ់ពីអ្នកដទៃទៀតទេបើយើងនៅអត់ទាន់ច្បាស់លាស់នៅកន្លែងហ្នឹងវាចាំបាច់ដែលយើងនិយាយថ្ងៃហ្នឹងតាជីវិតខ្ញុំមានតម្លៃអ្នកដទៃទៀតយល់យ៉ាងម៉េចយកមកដឹងទេបានជីវិតខ្ញុំមានតម្លៃបាទនៅយី10 20 30ដងខាងម្នៃទៅតែនយីដើម្បីកុំឲ្យជាប់អន្ទាក់នៃការដែលយើងស្វែងរកអស់មកជីវិតការគ្រប់គ្រងការស្រឡាញ់ការសរសើរពីអ្នកដទៃទៀតពេកបណៃដែល like មកខាងទៀតនេះមកខាងទៀតគឺជីវិតខ្ញុំមានសក្តានុពលអ្វីដែលជួយកាប់កាប់ចោលអ្វីដែលនៅក្នុងខ្ញុំនេះវាអត់ទាន់លេចធ្លោទាំងអស់វាអត់ទាន់អភិវឌ្ឍដល់ចំណិតដល់គួរអភិវឌ្ឍទាំងអស់អញ្ចឹងខ្ញុំចង់ខ្លាចខ្ញុំចង់អភិវឌ្ឍសមត្ថភាពខ្ញុំនេះពីព្រោះខ្ញុំជួយតាកប់ចោលក្នុងជីវិតខ្ញុំមានសមត្ថភាពមួយចំនួនដល់អត់ទាន់ពោះឡើងនេះអញ្ចឹងនៅក្នុងនេះទ្រាមិកដំបាយឲ្យសក្តានុពលរបស់យើងនេះឲ្យវាចាប់បានពោះឡើងខ្ញុំប្រធានបាត់ដែលយកមកថាការខ្លាយជាមនុស្សដែលពូកែទី1ដើម្បីអភិវឌ្ឍសមត្ថភាពរបស់ខ្លួនឡើងណារៀបផែនការសិនបានធ្វើមមិនធ្វើសិនឲ្យរៀបផែនការតាមក្រោយទេអត់ទេរៀបផែនការសិនបានធ្វើបើលោកមកបងកំពុងតែស្ដាប់ live អាចតាតាមខ្ញុំក៏បានដែរតែរៀបផែនការសិនបាទតាមរៀបផែនការសិនបានធ្វើកន្លែងនេះវាអត់ពិបាកយល់ទេប៉ុន្តែវាសំខាន់ពីព្រោះតែខ្លះ you mean តំលាប់នៅក្នុងជីវិតគឺអ
ឥឡូវធ្វើសិនណាចាំវាផែនការតាមការលឿនមកបងដែរជីផ្លូវចិនបាត់ទេហើយជាតំបន់ដែលយើងអត់តន់ដែលយើងមិនស្រមប្រមាណទេប៉ុន្តែជាការអ្នកភូមិគាត់បាក់ម៉ូតូអានឹងវាជាតំបន់បាក់គាត់ទេអញ្ចឹងគាត់ជិះម៉ូតូគាត់បាក់សិនបាក់ហើយបានមើលតាមមានឡានមកអត់មានម៉ូតូមកអត់ត្រូវចឹងគ្រូស្នែអាហានេះភ័យបាទវាតំឡប់នឹងទៅតែចោលហើយវាមិនមែនបាក់ម៉ូតូសិនបានមើលតាមមានឡានមកអត់អត់អាច turn ចឹងបានទេដូចគ្នាក្នុងជីវិតចូលបង្កើតតម្លាប់ចង់ខ្លាយជាមនុស្សដល់ពូកែបង្កើតតម្លាប់យំអត់នេះកាន់តែធ្វើម្ដងពីរដងទេហើយវាខ្លាយជាតម្លាប់តែម្ដងបង្កើតតម្លាប់ថាមុនដល់យំធ្វើអីដល់ធំដុំខ្ញុំនឹងរៀបផែនការសិនបានយំធ្វើមិនមែនខ្ញុំនឹងធ្វើសិនបានរៀបផែនការតាមក្រោយទេអានឹងចំណុចទី1ទី2ចង់ខ្លាយជាមនុស្សដល់ពូកែបើហើយអ្វីដែលយើងបានចាប់បានហ្នឹងបើហើយអ្វីដែលយើងចាប់បានបាទអាហ្នឹងហៅថាការទទួលខុសត្រូវដែរហ្នឹងហើយតើពិតវាមិនពិបាកចាប់បានណាស់ណាទេអ្នកណាក៏អាចចាប់បានកិច្ចការងារណាមួយទេប៉ុន្តែតើមនុស្សពូកែបើហើយអ្វីដែលគាត់ចាប់បានបាទចាក់ដោតប្រហែលចាក់ដោតទៅលើចំណុចហ្នឹងសម្រាប់មនុស្សមួយចំនួនបាទពីព្រោះហេតុអីពីព្រោះដូចខ្ញុំនេះអាហ្នឹងវាទាមទារកម្លាំងចិត្តអាហ្នឹងវាទាមទារការបដោតអាហ្នឹងវាទាមទារការទទួលខុសត្រូវខ្ពស់តែឥឡូវយើងបានចាប់បណ្ដាមហើយពេលដែលចាប់បណ្ដាមសុបាយដែរចាប់បណ្ដាមអាជីវកម្មណាមួយចាប់បណ្ដាមកម្រងណាមួយចាប់បណ្ដាមបង្កើតទម្លាប់ណាមួយជាការមនុស្សខ្លះដាំឆ្នាំគាត់តែចាប់ពីដាំឆ្នាំថ្មីនេះយើងនឹងចាប់បណ្ដាមហាក់ប្រានទៅជីមលើកអត់ទេអីរាល់ថ្ងៃអត់អីទេទៅថ្ងៃទី1ថ្ងៃទី2អត់មានពិបាកអីទេប៉ុន្តែសំខាន់ណាតើមនុស្សពូកែបានគាត់បើហើយអ្វីដែលគាត់ចាប់បណ្ដាមអ្វីដែលយើងដាក់ជានិយមន័យសម្រាប់មនុស្សពូកែនេះហ៎មិនអាស័យទៅលើការអប់រំទេមិនអាស័យទៅលើលុយកាក់ឬក៏ទ្រព្យអីទេគឺអាស័យទៅលើនេះអាខានខ្នងរបស់គាត់ខ្ញុំក្តីកូនក្មេងក្តីអ្នកដែលរៀងខ្ពស់ក្តីអ្នកដែលអត់សូវបានរៀងខ្ពស់ក្តីសិតតាអាចធ្វើការសម្រេចចិត្តណាឥឡូវខ្ញុំចាប់ផ្ដើមអាជីវកម្មនេះខ្ញុំចាប់ផ្ដើមទម្លាប់នេះខ្ញុំចាប់ផ្ដើមកម្រងនេះហើយពេលដែលចាប់ផ្ដើមសុបាយប៉ុន្តែឥឡូវវាចាប់ផ្ដើមពិបាកប៉ុន្តែខ្ញុំនឹងបើហើយវាអាហ្នឹងជាលក្ខណៈរបស់មនុស្សដែលពូកែទី3ដើម្បីខ្លាចជាមនុស្សដែលពូកែទី1គឺរៀបផែនការសិនបានធ្វើមកមិនធ្វើសិនបានរៀបផែនការទៅយ៉ាងទី1ទី2បើហើយអ្វីដែលយើងបានចាប់បានដល់ទី3ដើម្បីខ្លាចជាមនុស្សដល់ពូកែខ្លាចជាមនុស្សដែលចេះទទួលខុសត្រូវបាទខ្លាចជាមនុស្សដែលចេះទទួលខុសត្រូវខ្ញុំសឡាញ់ពាក្យហ្នឹងភាសាអង់គ្លេសហៅថា responsible ប៉ុន្តែភាសាខ្មែរវាសឹងតែចំជាងនេះគឺទទួលខុសត្រូវទាំងខុសទាំងត្រូវនៅលើយើងមកបាទមែនណាមនុស្សដល់ពូកែខ្ញុំប្រាប់ពាក្យមួយខ្ញុំចូលចិត្តញ៉ាំពីភាពជាអ្នកដឹកនាំនៅក្នុងខ្លួនមិនមែនជាតំណែងឬក៏ជាឋានៈឬក៏អីទេប៉ុន្តែនៅក្នុងខ្លួនបើចង់ខ្លាយជាមនុស្សបើចង់ខ្លាយជាមនុស្សដែលគេគោរពដែលយើងហាក់ដូចជាមានភាពចាស់ទុំនៅក្នុងខ្លួនភាពជាអ្នកដឹកនាំនៅក្នុងខ្លួនហ្នឹងតើយើងចេះទទួលខុសត្រូវមិនមែនពូកែដោះសារមិនមែនពូកែបន្តោសគេទេប៉ុន្តែពូកែទទួលខុសត្រូវអ្វីដែលខុសដែលវាកើតចេញពីយើងយើងទទួលវាទៅអ្វីដែលទៅយើងក៏ទទួលដែរបាទគឺទទួលខុសត្រូវខ្លាយជាមនុស្សដែលទទួលខុសត្រូវបាក់ឆេម៉ូតូគេហើយប្រាសាំងគេពេលដែលយកទៅវិញចាក់សាំងឲ្យគេទៅជារឿងទុយតែបំផុតក៏ប៉ុណ្ណេះវាបង្កើតទម្លាប់យើងនិយាយពីទម្លាប់មនុស្សខ្លះយល់ច្រឡំភាពជោគជ័យការខ្លាចជាមនុស្សពូកែគេគិតណាគាត់តែធ្វើមកភ្លេចខ្លាចជាមនុស្សដល់ពូកែ
ใครจะมนุษย์เราชุบใจแมนได้วิเกาเจงปีตำรวจวิเกาเจงปีตำรวจมาดำใบใครจะมนุษย์เราบุกแก่ตัดเจแต่ตัวเขาเท่ามันละอ่อแต่เลือกไว้แต่ชีบอยืงแต่เลือกไว้แต่ชีบอกเก๋แต่กี้พยายามตกชิมวยยืงไปยืงมีแกงเงี้ยไปยืงทุกแกงไอ้เก๋แต่ตัวเขาเท่าสำหรับตัวนู้นเขาเท่าบอยยืงเราขนาดหนึ่งสำหรับแกงเงี้ยบอยยืงเราขนาดหนึ่งที่บุญดับใบใครชีมันดูดาวปุกแกทัวร์เอกดาวิตังตายเราตั้งใจปังรังกันเพียบประบาดเลยทว่าไอ้กระดาวยักคำปังรังกันเพียบกันใจละอ่อกันใจรุ่งมอมกันใจประสาบ่แต่แค่เพียบสกับสกอสกับจิตเวอาคทรายยิงชิลจ์โอเวอาคทรายยิงทะเลได้เวอาคทรายยิงแบบบังกันเพียบปัญหาแต่แรกตำรวจระบาดมนุษย์ดาวปุกแก่ปกติตั้งใจปังรังคุณเพียบปกติมันดาวสกับตัวสัปดาห์มุ่นปุกแก่ปัญหากระดอยสัปดาห์กลายตัวใจประสาวจริงหนึ่งสัปดาห์มุ่นทุ่มบ้านละอ้อปัญหากระดอยสัปดาห์กลายตัวใจละอ้อจริงหนึ่งทุกใบจีละอ้อจริงหนึ่งแต่งติดกระดอยมนุษย์ดาวปุกแก่แกมีตำรวจหนึ่งกูอัดสกับสกอร์อัดสกับสกอร์ชมวยกูเนี่ยเปียบได้ทลอดเมียนดิชมวยเล่นแต่พอได้ทลอดเมียนดิตั้งแต่จังปังรังกูเนี่ยเปียบให้ที่แปมจังใครกูจังใครชื่อมนุษย์เราปุกแก่ทัวร์เอกดาวิทัวร์ออฟปีจิตบ่าทัวร์ปีใบดงก็บอกเยอะไงมันเป็นการได้นำไปกวบจิตกวบพนิกในตาเตี้ยเตี้ยปัญหาทัวร์ออฟปีจิตก็บอกเยอะดัดเจ็ดระบายยังทัวร์ดำมาดองจำนวนติงแปมดำใบคลายเชี่ยวมนุษย์ดาวปุกไก่เชี่ยวตำรวจติงแปมได้ยังเจ้าแต่บางเก่าดำใบคลายเชี่ยวมนุษย์ดาวปุกไก่ตีมวยทัวร์เอกดาวยะเรียกภายในแกซันบานทัวร์ตีปีจับประดามเอปะฮาวิวตีใบคลายเชี่ยวมนุษย์ดาวเจ็ดตัวก่อโจมตีบัวนะทัวร์เอกดาวยปังรังกันเพียบปีมาเปิดตั้งมาเปิดไอ้ตีแปมทัวร์เอกดาวิทัวร์ออฟปีเจ็ดตัวบอกยืงมาเป็นการได้ความในความเจ็ดในดาวเตียดนี่กูเชื่อว่าเราโยมจังใจใจบันทึกมาตรวจช่วยโลกในบอมป์อ่อนมันก้าวต้องรอบแดงแปมนี่สมัครชั่งทำไมนี่ทุกใบเชื่อเชื่อในหน้าก็ได้ทุกใบเชื่อยมเลิกแต่อ่อนในเฮมันเป็นจังในนอนในหน้าได้ก็เชื่อการผมเลิกสมัครยมเลยปั๊มเองยมมีบอบปีศาจในพิบจุกเจมากระมัดนกขนองชีวิตมันตอนนี้คิดยมตัวทัวร์ติงแปมนี่คิดยมตัวเร็กซานตำรวจติงแปมนี่นี่รู้มะแน่นาก็ได้ทุกใบเชียยุบไปไว้ก็ได้ทุกใบเชียยุบสกอร์คิดยมก็ได้ยุบแชนเจงยมก็ได้โจบังเก้าให้เร็กซานตำรวจติงแปมนี่ขนองชินำปีป้อนมาภายปีนี้ให้ยมชื่อเจ็ดแต่ชั่งปีปอมอภัยปีนี้ที่ชั่งดาวละอสำหรับเราในบ้านพ่อสำหรับคุณน้องตาอักเนียให้อากุนสำหรับแกโจรมทนายนี้ให้ยังนั่งจุบคุณนี้กันนำไปฉับมาดองเถิดบ่าอากุนจันบ่า